មិននេះទេនេះមានស្ដែងមែនមានយកត្រៃទៅបោះណាអានេះយកបាទមើលបាទបោះមកស្នាញ់ប្រយនេះស្នាញ់បាទសូមស្វាគមន៍មកកាន់ Channel ព្រះឡៃថ្ងៃនេះមកលេងចង្ការបន្តិចលេងចង្ការមិត្តភក្តិហើយមកបងត្រៃចាប់ច្រើនចាប់ច្រើនយូរនេះឯងមួយលើបាត់ណានហើយនោះមកសណាញ់មកបូនមកសណាញ់បាទឃើញត្រីធំហើយសូមជួយចុចទៅលើពាក្យ Subscribe Like Comment and Share ទុកដំណឹងដើម្បីទទួលបានវីដេអូថ្មីថ្មីឡឡទៀតអមមួយលើនោះចិត្តច្រាំងចិត្តច្រាំងធៀមអឺមកសណាញ់ដល់ហើយបងប្អូនអើយអឺមើលអឺមិននេះទេនេះមានស្ដែងមានមានយកត្រៃទៅបោះណានេះយកមើលបាទបោះមកសណាញ់ប្រយនេះសណាញ់គ្រប់គ្រប់ទឹកអានសណាញ់បាទនេះមើលមកខ្ញុំលើបាទសណាញ់នេះដល់ហើយបាទថ្ងៃនេះមកលេងចង្ការលេងចង្ការលេងចង្ការឲ្យបងមកសណាញ់សាកមើលមានអីកោត្រៃតែច្រើនទេហ្នឹងដល់កាន់មកជុកណាពូរកអើយជួបរយស្នាញ់នេះមកទៀតណាសុស្ដីបាទពុកម៉ែបងប្អូនអ្នកគ្នាហើយនឹងដាច់ភ្លើងអត់បានធ្វើការទេសម្រាប់មួយថ្ងៃហើយមកធ្វើការនេះមកធ្វើការបងស្រីបាទបងស្រីសុបាយណានេះដាក់មកស្នាញ់ណានេះសម្បត្តិដាក់បាញ់បានម៉ែបាញ់បងមិញមកតែបានដោះទេនេះឡាយវីដេអូឲ្យបងប្អូនឃើញមួយចកាមួយចកាមានអូសេវាខ្សោយទៀតមិញខ្ញុំខ្ញុំដោះអឺ